សូមគោរពជម្រាបសួរប្រិយមិត្តជាទីមេត្រីថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីអធម្មភេកចៈ Z9WA សម្រាប់អធម្មភេកចៈនេះមានទុនទីចម្រុះដែលវាអាចធ្វើការប្រយុទ្ធសង្គ្រោះនិងធ្វើការដឹកជញ្ជូនមនុស្សផងដែរអធម្មភេកចៈនេះបានផលិតដោយក្រុមហ៊ុន Harbin ប្រទេសចិននៅក្នុងឆ្នាំ1994ហើយប្រភេទ Z9WA ជាប្រភេទធ្វើទំនើបកម្មចេញពី Z9 ហើយវាបានដាក់បង្ហាញលក់នៅក្នុងឆ្នាំ2005បើយើងមើលពីអធម្មភេកចៈ Z9 វាបានចម្លងម៉ូដចេញពីអធម្មភេកចៈ Eurocopter AS 365របស់បារាំងបើយើងមើលពីលក្ខណៈទូទៅរបស់ Z9WA វាប្រើប្រាស់ផលិត2នាក់ហើយវាអាចដាក់អ្នកដំណើរបាន10នាក់ផងដែរហើយវាអាចដាក់ទម្ងន់1900គីឡូក្រាមទម្ងន់ទទេរបស់វាគឺ2050គីឡូក្រាមហើយវាអាចហោះហើរបាននៅទម្ងន់4000គីឡូក្រាមប្រវែងរបស់វាគឺ12.11ម៉ែត្រកម្ពស់របស់វាគឺ4ម៉ែត្រស្លាបរបស់វាមានប្រវែង11.94ម៉ែត្រនិងតំបន់ដែលស្លាបវិលនោះមានទំហំ111.92ម៉ែត្រការ៉េវាប្រើប្រាស់ម៉ាស៊ីនកម្លាំង848សេសម៉ាស៊ីនភ្លើងកម្លាំង632គីឡូវ៉ុលបើយើងមើលពីលក្ខណៈហោះហើររបស់វាវាមានល្បឿន305គីឡូម៉ែត្រក្នុង1ម៉ោងល្បឿនធម្មតារបស់វាគឺ260គីឡូម៉ែត្រក្នុង1ម៉ោងហើយវាអាចហោះហើរបានរយៈពេល5ម៉ោងវាក៏អាចធ្វើប្រតិបត្តិការនៅកម្ពស់4500ម៉ែត្រហើយវាអាចហោះសំកាំងបានយ៉ាងល្អពីដីកម្ពស់1600ម៉ែត្រសម្រាប់សភាវុធវាវិញវាអាចដាក់ប្រអប់កំភ្លើងយន្តដែលបាញ់គ្រាប់23មីលីម៉ែត្រហើយវាអាចដាក់បំពង់គ្រាប់រ៉ុកែតនិងអាចដាក់គ្រាប់មីស៊ីលផ្សេងៗផងដែរសម្រាប់អធម្មកិច្ចនេះមានសមត្ថភាពប្រយុទ្ធនៅពេលយប់យ៉ាងល្អវាប្រសើរជាង Z9W ទៅទៀតហើយវាត្រូវបានបំពាក់ដោយកាមេរ៉ា EO ដែលនៅខាងមុខអធម្មកិច្ចសម្រាប់ធ្វើការ scan និងមើលរូបភាពពីចម្ងាយហើយវាអាចធ្វើការកត់សម្គាល់ពីគោលដៅនិងពីការបន្លាស់ទីរបស់គោលដៅផងដែរហើយវាជួយនៅក្នុងការវាយតម្លៃអំពីការគំរាមកំហែងពីអ្វីផ្សេងៗដែលនៅជុំវិញវាជាធម្មតាកាមេរ៉ាប្រភេទនេះបានត្រូវបំពាក់នៅលើយន្តហោះស៊ើបការដទៃទៀតផងដែរនៅក្នុងឆ្នាំ2011កាសែតចិនបាននិយាយអំពីការធ្វើទំនើបកម្មរបស់ប្រព័ន្ធអាវុធថ្មីរបស់វាដែលអាចបំពាក់មីស៊ីលពីអាកាសទៅដីប្រភេទ ADK-10 និងមីស៊ីលប្រឆាំងរ៉ូក្រោះប្រភេទ AJ-8 AJ-9 និង AJ-10 និងមីស៊ីលធុនស្រាលប្រឆាំងនឹងនាវាប្រភេទ C-701 និង C-703 និងប្រភេទ TL-1 រហូតដល់ TL-10 ហើយវាក៏អាចបំពាក់មីស៊ីលពីអាកាសទៅអាកាសប្រភេទ TY-90 ផងដែរហើយវាអាចដាក់មីស៊ីលប្រភេទដទៃទៀតក៏បានផងដែរសម្រាប់ប្រទេសដែលកំពុងតែប្រើប្រាស់អធម្មពចៈទាំងអស់នេះដូចជាឡាវកម្ពុជាប៉ាគីស្ថាននិងប្រទេសដែលនៅតំបន់អាហ្វ្រិកផងដែរកម្ពុជារបស់យើងបានទិញអធម្មពចៈនេះចំនួន12គ្រឿងពីចិនក្នុងចំណោមអធម្មពចៈទាំង12គ្រឿងនេះវាមាន Z9WA យ៉ាងតិចណាស់4គ្រឿងដូច្នេះប្រភេទនេះគឺជាប្រភេទមានទូនាទីចម្រុះវាអាចធ្វើការប្រយុទ្ធអាចធ្វើការសង្គ្រោះហើយវាក៏អាចធ្វើការក្នុងការដឹកជញ្ជូនមនុស្សផងដែរ។